Số sắc cùng rì rì phụng mai bóng phôn bà. Bởi mệt ọc nê xóm mạc căn chân e mà đêm nhu rô bọc châm bát. Nâng thua ca lý cho nơi bò rì miên đầy miên châm nọ chương tha. Bác ca sông say văn đá. Nâng sri khuôi sân ai hà pra vết. Cảm ơn bà tiết khơi ở rụt tiếng đi. Bà phụng mai bóng phôn bà. Bởi mệt ọc nê xóm chú chân xe mà đẹp mùi. សាប់ស្ក្រាបទៅជានឹងរកដឹងដើម្បីទទួលបាននៅបាទព័ត៌មានថ្មីថ្មីជាបន្តបន្តទៀតប្រចាំថ្ងៃក៏សូមរីរីសំណាប់ជាមួយខ្ញុំបាទដោយតទៅនេះបាទថ្មីថ្មីនេះអ្នកលេងបណ្ដាសង្គមកំពុងតែលើកប្រធានបទមួយយកមកវិនិច្ឆ័យនៃការបង្ហោះរបស់តារាល្បីលើបណ្ដាសង្គមលោកវណ្ដា និងinfulness វិក្មេងកញ្ញាស្រីខួចជាមួយនឹងការបង្ហោះរូបភាពទាំងពីរជាមួយគ្នានេះដែររូបភាពទាំងពីរនោះនេះបានចែកចាយរូបភាពនៅក្នុងផ្ទះមួយកន្លែងទទួលភ្ញៀវជាមួយនឹងសកម្មភាពអង្គុយមុខទូរទស្សន៍ រីករាយនឹងអាហារនំខេកកាហ្វេដែលបានដាក់លើតុករីករាយទៅនឹងពេលទំនេររបស់ពួកគេរហូតដល់តាល់តែបានកត់សម្គាល់ត្រង់ចំណុចមួយដែលបានធ្វើឲ្យមហាជនមានការចាប់អារម្មណ៍ជាខ្លាំងទៅលើការបង្ហោះរូបភាពអ្នកទាំងពីរត្រង់ចំណុច កន្លែងតែមួយដែលបានធ្វើឲ្យអ្នកនិយមតាមដានជីវិតដតីបានសង្ស័យថាអាចទេដែលកំពុងតែណាត់ជួបគ្នាតែជាលក្ខណៈឯកជនបាទពួកម៉ែបងប្អូនបាទប្រិមត្តអគ្នាបាទគឺតកតងជាមួយនឹងតារាចម្រៀងរ៉េបដល់ល្បី ជាមួយតារាសម្ដែងស្រីខួចកំពុងតែធ្វើឲ្យមហាជនបាទដាក់ការសង្ស័យចំពោះទំនាក់ទំនងរបស់អ្នកទាំងពីរបាទប្រិមត្តពុកម៉ែបងប្អូនប្រិមត្តណាបាទដឹងអំពីព័ត៌មានជាក់លាក់នោះបាទសូមជួយខមមិននៅខាងក្រោមវីដេអូមួយផងបាទដើម្បីឲ្យអេដមីនបានដឹងដែរបាទជាចុងបញ្ចប់នៃព័ត៌មាននេះរកកំហុសបាទខុសឆ្គងទាំងឡាយណាឬក៏មានពាក្យបាទលើលប់ ខ្វះខាតចំណុចណាមួយនៃការអានព័ត៌មានទាំងស្រុងនោះបាទក៏សូមមានតែកន្តីនិងអភ័យទោសផងបាទសូមអរគុណនិងសូមជម្រាបលា